អ្នកវិនិយោគនៅអាមេរិកខាតលុយ1ត្រីលានដុល្លារក្នុងមួយថ្ងៃដោយសារ AI តើ AI អាចនឹងមានវាសនាដោយ Metaverse ទេ?ទំនុកចិត្តឈានមុខគេនៃប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ VZ-Visor បាទទាំងអស់គ្នាប្រហែលជាមិនទាន់ភ្លេច Metaverse បាទពិភពសបនិមិត្តដែលក្រុមហ៊ុន Facebook បានវិនិយោគលុយច្រើនមែនទែនបាទហើយសូម្បីតែឈ្មោះគាត់ហ្នឹង Meta ហ្នឹងក៏ដូរចេញដោយសារ Metaverse កាលហ្នឹងគឺ Mark Zuckerberg គាត់ជួខ្លាំងមែនទែនបាទទៅលើបច្ចេកវិទ្យាថ្មីដែលគាត់គិតថាវានឹងផ្លាស់ប្ដូរបាទពិភពលោកខ្លាំងមែនទែនផ្លាស់ប្ដូរគ្រប់វិស័យបាទទាំងវិស័យសុខាភិបាលទាំងវិស័យអប់រំបាទគឺដោយសារ Metaverse អញ្ចឹងគាត់ដាក់លុយច្រើនទៅពេលមកស្ទុះក្រោយមកបិទបាត់បាទគឺខាតលុយច្រើនមែនទែនបាទរាប់សិបពាន់លានដុល្លារដោយសារ Metaverse ហើយប្រហែលថ្ងៃនេះបាទមានការធ្លាក់ខ្លាំងបាទហ៊ុននៅលើទីផ្សារហ៊ុនរបស់អាមេរិកគឺបាត់បង់តម្លៃរហូតដល់មួយថ្ងៃ1ត្រីលានដុល្លារបាទដោយសារ AI បាទ1ត្រីលានដុល្លារហ្នឹងគឺច្រើនបាទគឺ1000លានដុល្លារអញ្ចឹងបាទនេះជាទំហំមួយដែលធំសែនធំហើយអ្នកវិនិយោគគឺគាត់បាត់បង់តម្លៃច្រើនបាទអានេះយើងធ្លាប់តែឃើញនិយាយរួមតោះគ្នាមើលផ្សារហ៊ុនជាទូទៅធ្លាក់ពេលខ្លះធ្លាក់ដោយសារវិស័យហិរញ្ញវត្ថុធ្លាក់ដោយសារវិស័យអចលនទ្រព្យបាទអចលនទ្រព្យឡើងខ្លាំងពេកទៅធ្លាក់មកវិញនោះទូបាទហើយផ្សារហ៊ុនហ្នឹងគឺធ្លាក់អញ្ចឹងបាទប៉ុន្តែលើកនេះមិនមែនធ្លាក់ដោយសារអាចលនាទ្រព្យទេមិនមែនធ្លាក់ដោយសារហិរញ្ញវត្ថុទេបាទគឺធ្លាក់ដោយសារ AI ហើយទាំងអស់គ្នានោះមានឆ្ងល់ថាអីកាលអាចលនាទ្រព្យដូចជាមានពពុះគេហៅពពុះអាចលនាទ្រព្យពពុះសាប៊ូអាចលនាទ្រព្យrea estate bubble អីចឹងណាបាទនៅពេលដែលគេនាំគ្នាវិនិយោគច្រើនជាទូទៅគឺនឹងជួបហើយបាទជួបបញ្ហាពពុះសាប៊ូហ្នឹងឯងឥឡូវហ្នឹងមិនមែនពពុះសាប៊ូអចលនទ្រព្យទេគឺគេនាំគ្នានិយាយពីពពុះសាប៊ូ AI បាទមួយរយៈពេលចុងក្រោយនេះក្រុមហ៊ុនជាច្រើនបាទនាំគ្នាបុកសម្រុកទៅលើ AI ហ្នឹងគូខ្លាំងមែនទែនបាទអញ្ចឹងអ្នកខ្លះគេលើកឡើងថានឹងហើយពពុះសាប៊ូ AI បានមកដល់ហើយបាទហើយបងប្អូនយល់ឃើញបែបអញ្ចឹងអត់ឬក៏បែបណាជួយតម្លាក់នៅក្នុងខ្ទង់ comment មួយបាទហើយមួយថ្ងៃបាទធ្លាក់ខ្លាំងមែនទែនបាទហើយគ្នាយើងនាំគ្នាគិតមើលបាទថាតើការធ្លាក់នេះវាធ្លាក់ដោយសារ AI មែនអត់ទេឬក៏វាធ្លាក់ដោយសារសេដ្ឋកិច្ចបាទនិយាយរួមសារហ៊ុនតើធ្លាក់គឺវាតែមានបញ្ហាហើយប៉ុន្តែបាទមុនតោះនេះឆ្លើយទាញទៅថាគឺមករយៈជាពិសេសគឺតាំងពីដើមឆ្នាំ2024មកហ្នឹងគឺក្រុមហ៊ុនជាច្រើនជាពិសេសគឺក្រុមហ៊ុនបច្ចេកវិទ្យាទាំងអស់បាទនិយាយរួមនាំគ្នាបុកទៅលើ AI ហ្នឹងគឺខ្លាំងហ្មងណាបាទ Google Gemini OpenAI ChatGPT MicrosoftNVIDIA AI ហ្នឹងគឺចូលហើយសំបីតា Facebook ហ្នឹងក៏ AI ដែរបាទហើយសំបីតា Apple ក៏ AI ដែរបាទ Samsung ក៏ AI ដែរបាទនិយាយរួមគឺគេនាំគ្នា AI ច្រើនហើយតទៅបាទ
2-3 ថ្ងៃមុនហ្នឹងគឺធ្លាក់រហូតដល់លើហ្នឹងមិនទាន់ងើបស្វាងដើមវិញទេអត់ទេគឺមួយថ្ងៃធ្លាក់ច្រើនមែនទែនហើយអ្នកដែលធ្លាក់ខ្លាំង Apple ធ្លាក់ 2.9 Microsoft ធ្លាក់ 3.6 ហើយសោះអ្នកធំអានេះបាទក្រុមហ៊ុនលេខ1លេខ2លេខ3 Nvidia បាទ 6.8 បាទគាត់នេះឡើងក៏ខ្លាំងជាងគេដល់ពេលធ្លាក់វិញក៏ខ្លាំងជាងគេដែរ 6.8% ច្រើនណាស់ណាបាទទាំងអស់គ្នាហើយអ្នកដែលបានវិនិយោគហ្នឹងបាទគឺខាតលុយច្រើនបាទហើយ Alphabet បាទ Google 5% Meta 5.6 មានមួយទៀតហ្នឹង Super Micro Computer ជិត 10% ចាប់ក្រហមនិងចែកព្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីព័ត៌សិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបជីបម៉ុង 271 មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទមួយថ្ងៃអូយើងនិយាយរួមគឺហៅមលឺទេបានហើយហេតុអីបានជាការធ្លាក់នេះគេបន្ទោសទៅលើ AI ដោយសារក្រុមហ៊ុនគឺបុកនាំគ្នាយកលុយជះទៅលើការបង្កើត AI នឹងគូខ្លាំងពេកបាទអញ្ចឹង Microsoft គាត់ដាក់3ខែដំបូងណា Microsoft ចាយ $140,000នេះតែ3ខែណាបាទហើយ Alphabet របស់ Google បាក់ផែនាង12បាទ12,000ហើយហួសចិត្តមែនតើសំបីតែក្រុមហ៊ុនលក់ទំនិញតាម online Amazon ក៏គាត់ចាយរហូតទៅដល់ $140,000បាទក្នុងរយៈពេល3ខែចាយអស់លោកដល់$140,000បាទហើយ Meta អស់គួរសមដែរ$70,000ដែរអញ្ចឹងក្រុមហ៊ុនជាច្រើននោះនេះសម្រុកចាស់លុយបាទទៅលើ AI ច្រើនហើយដល់ពេលគេសួរមកវិញថាអ្វីទៅជាចំណូលមកវិញបាទចំណូលគឺមិនទាន់មានអីជាដុំកំពួនទេបាទក្រៅពីក្រុមហ៊ុនដែលលក់ឈីបផលិតឈីបដូច Nvidia នៅពេលគេសម្រុកទៅ AI ច្រើនគាត់បានចំណូលភ្លាមភ្លាមមកចំណូលគាត់ហក់មកភ្លាមភ្លាមហ្មងប៉ុន្តែក្រុមហ៊ុនផ្សេងផ្សេងអត់ទេអត់ទាន់ចេញជាដុំកំពួនមកវិញទេហើយកំពុងអាចាស់លុយ3ខែ $140,000ទៅនេះមើលបើគាត់នៅតែបន្តចាស់លុយចាយទៅលើ AI ច្រើនទាំងអស់គ្នាក្រុមហ៊ុនទាំងអស់គ្នាចាស់លុយចាយច្រើននឹងគឺលុយនឹងត្រូវបានកប់ចូលទៅក្នុងអាចថាបាទដូចខ្ញុំលើកខាងលើមិញគឺពពុះសាប៊ូ AI នឹងឯងបាទអញ្ចឹងនេះគឺជានិន្នាការថ្មីថ្មីដែលកំពុងកើតឡើងនៅក្នុងវិស័យបច្ចេកវិទ្យាជាពិសេសគឺតាក់ទងជាមួយនឹង AI តែម្ដងបាទហើយការធ្លាក់លើកនេះតោះនាងនោះគ្នាគិតមើលតើវាធ្លាក់ដោយសារសេដ្ឋកិច្ចទេឬក៏ធ្លាក់ដោយសារ AI ប៉ុន្តែខ្ញុំបានបញ្យល់ពីខាងលើហើយគឺហេតុផលគឺទាញទៅ AI ច្រើនអញ្ចឹងបាទសេដ្ឋកិច្ចនិយាយរួមកំណើនមានអញ្ចឹងណាបាទកំណើនមានហើយកំណើនប្រសើរជាងឆ្នាំមុនទៅទៀតសេដ្ឋកិច្ចហ៎អញ្ចឹងมันอาจផ្សារហ៊ុនដែលនិយាយរួមរលកសញ្ញាដែលធ្លាក់ហ្នឹងវាដូចជាជីបចរមួយអញ្ចឹងណាបាទជាសញ្ញាមួយដូចជួយដែរអញ្ចឹង
បាទមួយថ្ងៃអស់1ត្រីលានដុល្លារហ្នឹងវាដូចជាមិនជួយដីវាជាវាឲ្យសញ្ញាមួយបាទថាមានបញ្ហាហើយបាទមានបញ្ហាហើយហើយអានេះវានឹងជះទៅដល់សេដ្ឋកិច្ចបាទប្រសិនបើវានៅតែបន្តតាមទួលដំក្បាលដូចកាលពីឆ្នាំ98 99បាទគឺពពុះសប៊ូនៅលើ AI បាទម្នាក់រំពឹងលើអ៊ីនធឺណិតខ្លាំងទៅពេលធ្លាក់ក្តឹបបាទនឹងជាធម្មជាតិនៃសាហ៊ុនអញ្ចឹងណាបាទតោះនេះឃើញឡើងឃើញចុះនឹងហើយជាធម្មជាតិនៃសាហ៊ុនកាលណាទាំងអ្នកវិនិយោគទាំងម្ចាស់ក្រុមហ៊ុននាំគ្នាបុកទៅលើអីមួយច្រើនពេកទៅវាពពុះសប៊ូវាបែកមកភូមិអាបែកភូមិនឹងគឺសាហ៊ុនគឺធ្លាក់ក្តឹបតែម្ដងបាទអញ្ចឹងសូមតោះនេះបាទនិយាយរួមនាំគ្នារស់ស៊ីនាំគ្នាវិនិយោគដោយការប្រុងប្រយ័ត្នបាទដោយគិតគូរឲ្យបានដឹកដល់ហើយនាំគ្នាពង្រឹងខ្លួនឯងឲ្យបានខ្លាំងបាទហើយនេះគឺជាបច្ចេកវិទ្យា AI ដែលកំពុងតែមានការនិយាយរួមពុះកញ្ជ្រោលខ្លាំងនៅក្នុងការសម្រុកបាទបង្កើតនៅផលិតផលជាច្រើនដែលមានទំនាក់ទំនងមួយនឹង AI ដែលប្រើ AI ផ្ទាល់តែម្ដងបាទហើយបញ្ហាមួយផ្សារហ៊ុននេះក៏វាជាអតិពលដោយសារ AI ផងដែរបាទអញ្ចឹងទាំងអស់គ្នាយល់ឃើញយ៉ាងម៉េចដែរពីការធ្លាក់នៃផ្សារហ៊ុនរបស់អាមេរិកមួយនេះបាទមានយោបល់បែបណាជួយធ្លាក់នៅក្នុងខ្ទង់ comment ដើម្បីយើងចែកនាំគ្នាពិចារណាទាំងអស់គ្នាអរគុណច្រើនហេសួស្ដីខ្ញុំបាទស៊ីដេតអ្នកប្រកាសជាគិតថាខ្ញុំសង្ហាហើយនឹងរីរាយខ្លាំងណាស់ពិតប្រាកដហើយប៉ុន្តែពេលមុនខ្ញុំមានបញ្ហាជាច្រើននៅលើអាជីវកម្មរបស់ខ្ញុំទំនិញចេញនិងចូលច្រើនជារៀងរាល់ថ្ងៃទោះបីជាបុគ្គលិករបស់ខ្ញុំច្រើនក៏ការគ្រប់គ្រងរបស់ខ្ញុំនៅតែមិនមានប្រសិទ្ធភាពពេលខ្លះទំនិញក៏បាត់ហើយពេលខ្លះទៀតទំនិញក៏លើសតែភាគច្រើនវាតែងតែបាត់មូលហេតុនេះហើយដែលធ្វើឲ្យខ្ញុំមានភាពស្មុគស្មាញខ្លាំងណាស់នេះគ្រាន់តែជាបញ្ហាមួយផ្នែកនៃអាជីវកម្មរបស់ខ្ញុំអ្វីដែលជាបញ្ហាធំគឺតាក់ទងនឹងការគ្រប់គ្រងចំណូលចំណាយមិនច្បាស់លាស់ចំណុចដែលសំខាន់មួយទៀតនោះគឺបំណុលអតិថិជនរបស់ខ្ញុំគឺមានចំនួនច្រើនវាតែងតែធ្វើឲ្យខ្ញុំមានការភ័ន្តច្រឡំជាញឹកញាប់ហើយពេលខ្លះវាធ្វើឲ្យខ្ញុំមិនមានប្រាក់គ្រប់គ្រាន់ដើម្បីទិញទំនិញទុកសម្រាប់លក់បញ្ហាទាំងអស់នេះធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់អ្នកប្រកាសជាឆ្ងល់ហើយមែនទេតើអ្វីដែលធ្វើឲ្យខ្ញុំរីករាយនៅពេលនេះនៅពីក្រោយចំណុចនេះគឺខ្ញុំបានប្រើប្រាស់ជាមួយកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Inventory and Accounting Management System វាពិតជាធ្វើឲ្យអាជីវកម្មរបស់ខ្ញុំមានការរីកចម្រើនខ្លាំងណាស់លុបបំបត្តិភាពស្មុគស្មាញលុបបំបត្តិការភ័ន្តច្រឡំហើយធ្វើឲ្យប្រាក់ចំណេញរបស់ខ្ញុំមានការកើនឡើងបាយបាយបញ្ហាទាំងឡាយដែលតែងតែយាយីអាជីវកម្មរបស់ខ្ញុំចុះអ្នកទាំងអស់គ្នាមានប្រឈមមុខនឹងបញ្ហាដ៏សែនឈឺក្បាលដោយខ្ញុំពេលមុនដែរឬទេប្រសិនបើមានសូមតាក់ទងមក BZ Advisor នៅពេលនេះ